បាទសូមលំអរកាយគោរពនឹងជម្រាបសួរបងប្អូនទាំងអស់ជាទីមេត្រីបាននៅពេលនេះខ្ញុំសូមបង្ហាញបងប្អូនពីរបៀបក្នុងការបង្កើត account channel YouTube ដើម្បីរកលុយទៅតាម YouTube អញ្ចឹងបើសិនជាបងប្អូនដែលចង់រកលុយតាម YouTube អាចទស្សនាវីដេអូរបស់ខ្ញុំបានហើយសូមបងប្អូនធ្វើការចុច Subscribe នៅ Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីឲ្យខ្ញុំបាទមានទឹកចិត្តក្នុងការបង្កើតនៅវីដេអូតើទៅនឹងកន្លឹះថ្មីជូនបងប្អូនសម្រាប់ឆ្នាំ2020នេះបាទហើយសូមបញ្ជាក់ផងដែរថា Channel YouTube ការបង្កើតនៅ Channel YouTube នៅឆ្នាំ2020ខុសពីឆ្នាំមុនដោយសារតែ YouTube បានធ្វើការ update នៅការផ្លាស់ប្ដូរថ្មីនេះបាទដើម្បីកុំឲ្យខាតពេលវេលាយូរសូមបងប្អូនតាមដានទស្សនាជាមួយខ្ញុំបាទទាំងអស់គ្នាបាទបាទអញ្ចឹងសូមបងប្អូនចូលទៅកាន់ជ្រោមបាទចូលទៅកាន់ជ្រោមនេះចុចលើពាក្យជ្រោមមកវាលោតអញ្ចឹងបងប្អូន search នៅពាក្យ Gmail ដើម្បីបង្កើតនៅ Gmail បងប្អូនវាយពាក្យ Gmail មកនេះវាចេញណាបងប្អូន gmail.com បងប្អូនចុចលើវាមកបាទ Gmail បងប្អូនយកពាក្យ create account មកន័យថាបងប្អូនបង្កើតនៅ Gmail សម្រាប់អ្នកថ្មីគឺបងប្អូន create account វាមកយកពាក្យ create account បាទវាឲ្យមានពីររបៀប for myself to manage my business អញ្ចឹងបងប្អូនយកពាក្យ for myself នេះយកលើនឹងមក for myself ចុចលើវាបាទហើយវាលោតអញ្ចឹងគឺវាតម្រូវឲ្យបងប្អូនបំពេញឈ្មោះបំពេញនាមនិងកូដនាមបំពេញGmail អាស័យដ្ឋាន Gmail បំពេញ password អញ្ចឹងសូមបងប្អូន first name នេះបងប្អូនយកវាយពាក្យវាយឈ្មោះរបស់បងប្អូនមកសម្រាប់ខ្ញុំសូមវាយឈ្មោះរបស់ខ្ញុំវាយឈ្មោះច័ន្ទនេះ last name ខ្ញុំដាក់ឈ្មោះធីតាឈ្មោះខ្ញុំមកច័ន្ទធីតាអញ្ចឹងមកហើយក្រោមវាយើងតម្រូវឲ្យយើងបំពេញនៅដាក់នៅ Gmail របស់យើងឥឡូវយើងវាយឥឡូវខ្ញុំដាក់ឈ្មោះធីតារបស់ខ្ញុំវាយ email របស់ខ្ញុំមកធីតា68ចុះហើយ password របស់ខ្ញុំសូមដាក់របស់ខ្ញុំឥឡូវខ្ញុំសូមដាក់របស់ខ្ញុំចុះធីបាទធីតាឥឡូវយើងបំពេញ password យើងបំពេញ Gmail ហើយបំពេញ password ហើយអញ្ចឹងយើង confirm នេះគឺបងប្អូនដាក់confirm លេខ password ដដែលមកដែលយើងបានសរសេរហ្នឹងហើយយើងដាក់ដដែលមកបាទហើយបងប្អូនចុចពាក្យ next តទៅពីយើងបំពេញអស់ហើយបងប្អូនចុចពាក្យ next ទៅមកបាទដោយសារតែខ្ញុំដាក់ email អាស័យដ្ឋាន email វាអត់ត្រូវអញ្ចឹងវាតម្រូវឲ្យយើងជ្រើសរើសនេះជ្រើសរើសបងប្អូនលុបឲ្យលើចោលបងប្អូនជ្រើសរើសមកបងប្អូនជ្រើសរើសយកមួយមកជ្រើសរើស3ហ្នឹងដែលគេបានដាក់ឲ្យនេះច័ន្ទ63 860 CT 88 1794នេះអញ្ចឹងបងប្អូនសូមជ្រើសរើសយកមួយមកហ្នឹងឥឡូវខ្ញុំជ្រើសរើសយកទី1ចុះបាទហើយបងប្អូនចុចពាក្យ next មកបាទហើយបន្ទាប់មកបងប្អូនសូមដាក់លេខទូរស័ព្ទវាតម្រូវឲ្យបងប្អូនដាក់លេខទូរស័ព្ទឥឡូវខ្ញុំដាក់លេខទូរស័ព្ទរបស់ខ្ញុំ017 24 92 18ហើយបងប្អូនចុចពាក្យ next មកបាទហើយទីទៀតក្រុមហ៊ុនផ្ញើ message មកបាទឥឡូវផ្ញើ message មកហើយ25 7355យើងដាក់password នឹងចូលមក25 7355 25 7355ហើយបងប្អូនចុចពាក្យនេះ verify ទៅមកបាទបន្ទាប់មកបងប្អូនដាក់ថ្ងៃខែមកថ្ងៃទីម៉ានឥឡូវខ្ញុំដាក់ថ្ងៃ12ខែ1ចុះខែមករាឆ្នាំ1991ចុះ
នេះ page generate នេះគឺ page ស្រីបងប្អូនដាក់ page ស្រីមក page ប្រុសបងប្អូនដាក់ page ប្រុសមកឥឡូវខ្ញុំដាក់ page ប្រុសខ្ញុំយក page ប្រុសហើយចុចពាក្យ next បងប្អូនចុចពាក្យ next នេះមកចុចពាក្យ next នេះបងប្អូនចុច next នោះមកបាទហើយវាលោតអញ្ចឹងបងប្អូនចុច yes I am នេះបងប្អូនយកពាក្យ yes I am មកបងប្អូនអុសវាលោតអញ្ចឹងមកអុសមកក្រោមបងប្អូនយកពាក្យ I agree នេះបងប្អូនយកពាក្យ I agree សំទោសពាក្យ I agree នឹងមកចុចមកចាំ plate វាកំពុងតែជាស្រ័យបងប្អូនដោយសារតែអ៊ីនធឺណិតរៀង slow បន្តិចបាទអូខេឥឡូវវាបានចេញរួចរាល់ហើយយើងបានបង្កើត Gmail រួចរាល់ហើយបាទវគ្គបន្ទាប់គឺយើងចូលទៅកាន់ជ្រោមដើម្បី sign in Gmail របស់យើងចូលទៅក្នុង YouTube ដែលបានបង្កើតចូលទៅក្នុង YouTube